ជម្រាបសួរបាទសួស្តីទាំងអស់គ្នាវិលមកកាន់វីដេអូបង្ហាញអំពីវេយ្យាករណ៍ក្នុងភាសាកូរ៉េសម្រាប់បងប្អូនបាទដែលមានបំណងរៀនភាសាកូរ៉េសម្រាប់ប្រឡងពលករក៏ដូចជារៀនដើម្បីស្វែងយល់ពីវេយ្យាករណ៍ខ្លះៗដែលពាក់ព័ន្ធជាមួយនឹងភាសាកូរ៉េដែលមានបំណងចង់ចេះវេយ្យាករណ៍ជាដើមបាទចឹងសង្ឃឹមថាវីដេអូនេះអាចជាជំនួយខ្លះៗដល់បងប្អូនដែលកំពុងសិក្សាភាសាកូរ៉េចឹងបើក្នុងករណីដែលខ្ញុំបញ្យល់ទៅមានការឆ្គំឆ្គងឬក៏ខ្វះចន្លោះណាមួយចឹងសម្រាប់បងប្អូនដែលគាត់អាចចេះច្រើនអីក៏អធិស្ឋានបាទអត់ទោសផងបាទសម្រាប់បងប្អូនថ្មីថ្មីដែលអត់ទាន់បានជួយ Subscribe Channel របស់ខ្ញុំបាទសូមជួយ Subscribe និងចែករំលែកបន្តទៅកាន់មិត្តភ័ក្តិបើគិតថាវីដេអូនេះវាអាចជាជំនួយបាន OK ថ្ងៃនេះខ្ញុំបានជ្រើសរើសយកវេយ្យាករណ៍មួយពាក់ព័ន្ធជាមួយនឹង 은 니은 다음에 ដែលយើងអាចបានថាបកថាបន្ទាប់ពីឬក៏បន្ទាប់មកអីចឹងក៏បានដែរវេយ្យាករណ៍នេះវាប្រហាក់ប្រហែលជាមួយនឹង 은 니은 후에 ដែរ 은 니은 후에 ចឹងចំពោះគោលម្ដងនេះគឺប្រើជាមួយគេអាសាបង្ហាញសកម្មភាពមួយទៀតបន្ទាប់ពីសកម្មភាពខាងមុខនោះចប់អញ្ចឹងមានន័យថាធ្វើសកម្មភាពទី1ឲ្យចប់សិនបានបន្តចូលជាមួយនឹងកម្មភាពបន្តមកទៀតអញ្ចឹងទៅបាទដោយសារក្នុងវេយ្យាករណ៍នេះគឺយើងប្រើជាមួយនឹងអឺគេអាស័ព្ទខ្ញុំសូមតាំងដោយគេបាទកស្អេគេអាស័ព្ទខ្មែរបាទហើយភ្ជាប់វាជាមួយនឹង 은 니은 다음에 អញ្ចឹងដោយលក្ខខណ្ឌបាទយើងលុបវេយ្យាករណ៍អញ្ចឹងវាបានជា 은 ហើយនឹង 니은 យើងត្រូវបែងចែកទៅលើជើងបាទអញ្ចឹងលក្ខខណ្ឌធំៗខ្ញុំដកស្រង់មកមានដូចជាគេអាស័ព្ទដែលមានជើងយើងប្រើវាជាមួយនឹង 은 다음에 គេអាស័ព្ទដែលមិនមានជើងទេលុបដាអញ្ចឹងយើងប្រើជាមួយនឹង 니은 다음에 បាទ 니은 នេះគឺយើងរត់មកក្រោមជាមួយព្យាង្គបន្ទាប់ពីយើងលុបដាទាំងឯងហើយនៅករណីពិសេសមួយទៀតគឺជើង 리을 ត្រូវលុបចេញកាលណាលុបចេញហើយគឺយើងប្រើវាជាមួយនឹង 니은 다음에 បាទហើយនៅករណីដែលអាចប្រែប្រួលមកជាជើង 디귿 មួយចំនួនដែលយើងអាចដូរទៅជាជើង 리을 ហើយភ្ជាប់វាជាមួយ 은 다음에 បាទហើយមានជើង 시옷 ខ្លះដែលយើងត្រូវលុបចេញហើយយើងភ្ជាប់វាជាមួយនឹង 은 다음 은 다음에 ភាសាខ្ញុំអត់សរសេរមកច្រើនព្រោះករណីហ្នឹងវាអឺម្ដងមកកាលមានន័យថាវាជាករណីពិសេសម្ដងលុបម្ដងអត់ទៅអញ្ចឹងទៅហើយចំពោះជើង 리을 នេះគឺយើងជួបលុប direct តែម្ដងឲ្យតែក្នុងវេយ្យាករណ៍នេះមានពាក្យណាដែលប្រើជាមួយនឹងជើង 리을 គឺយើងត្រូវលុបជើងនេះចេញ OK ឥឡូវយើងមកសិក្សាជាមួយនឹងវេយ្យាករណ៍ទាំងអស់គ្នាអឺសុំទោសប្រយោគបាទបកប្រែប្រយោគហើយក៏ដូចជាបើសិនមានបំណងចង់បង្កើតប្រយោគអីសង្ឃឹមថាវីដេអូនេះអាចជួយបានទី1 1번 밥을 먹은 다음에 설거지를 했어요. បាទ 밥을 먹다 គេអាស័ព្ទដើមណាឬក៏គេអាស័ព្ទទី1ដោយសារយើងលុបដាចេញទៅយើងនៅសល់មាន 받침 គឺគេដាក់វាជាមួយនឹង 은 다음에 បាទ 은 다음에 설거지를 하다 នេះយើងបកថាលាងចានបាទហើយវាបំបែកទៅជាអតីតកាលមានអ្នកបានលាងចានជិះបកថាម៉េចបន្ទាប់ពីអឺញ៉ាំបាយហើយខ្ញុំលាងចានអញ្ចឹងយើងនិយាយពីអតីតកាលសកម្មភាពដែលវាកើតឡើងហើយអញ្ចឹងតទៀតទី2 2번 숙제를 끝낸 다음에 TV를 볼 거예요. 숙제 끝나다 숙제 ខ្ញុំបកថាកិច្ចការសាលាមានន័យថាសាលាដាក់ឲ្យធ្វើនៅផ្ទះជា homework ជា 숙제 កិច្ចការផ្ទះកិច្ចការសាលាអញ្ចឹងទៅតែកុំច្រឡំកិច្ចការផ្ទះនេះគឺសំដៅទៅលើអីគេអឺបោកគក់ដាំស្លអីមិនមែនទេកិច្ចការសាលាដាក់ឲ្យធ្វើ 끝내다 끝내다 គឺបញ្ចប់មានន័យថាយើងជាបញ្ចប់ខ្លួនឯងធ្វើវាឲ្យចប់ហើយ 다음에 បន្ទាប់មក TV를 볼 거예요. បាទ TV គឺ 텔레비전 ទូរទស្សន៍នឹងមើលទីបកប្រែទៅមកបន្ទាប់ពីធ្វើកិច្ចការសាលាហើយខ្ញុំនឹងមើលទូរទស្សន៍អញ្ចឹងអានេះគឺកម្មវិធីទី2វាអត់ទាន់កើតឡើងទេលុះការតែយើងធ្វើអាទី1នេះអស់ហើយសិនបន្តមកទៀត 2번 학교에 간 다음에 친구들을 만났어요. 학교에 가다 ទៅសាលារៀន 친구를 친구들을 만났어요. ជួបមិត្តភ័ក្តិ ជាច្រើនទៀតបាទអញ្ចឹងគេដាក់ទើនេះមានន័យថាយើងមិនមែនជួបតែម្នាក់ទេជួបច្រើនអ្នកអីចឹងទៅចាប់ពី2អ្នកឡើងទៅអញ្ចឹងយើងប្រើទើហើយដូចអង់គ្លេសអីពហុវចនៈអីគេមានថែម s ថែមអីចឹងទៅណានឹងកូរ៉េគឺទើទីបកប្រែ학교에 간 다음에 ក៏ពីទៅដល់សាលាគឺទៅដល់សាលាហ្នឹង친구들을 만났어요 គឺខ្ញុំបានជួបមិត្តភក្តិជាច្រើនមានណាទៅដល់សាលាហើយបន្ទាប់មកគឺគេបានជួបមិត្តភក្តិឧទាហរណ៍ទី4 일을 마친 다음에 저녁을 먹으러 갈 거예요. 일을 마친 다음에 마치다 នេះគឺរួចរាល់ឬក៏បញ្ចប់ឬស្រដៀងនឹង 끝나다 ដែរចឹង 일을 마치다 មានន័យថាចប់ការងារស្មើនឹង 일이 끝나다 ចឹងបន្ទាប់ពីចប់ការងារ 저녁을 먹으러 갈 거예요. 먹으러 ទៅណាបូកជាមួយ 가다 ទៅដើម្បីញ៉ាំតែមានន័យថានឹងទៅដើម្បីញ៉ាំអាហារពេលល្ងាចចឹងដោយសារតែគេអាស័ព្ទញ៉ាំបូកជាមួយនឹងទៅទៀតជាគេអាស័ព្ទដូចគ្នាគឺយើងត្រូវថែមវេយ្យាករណ៍ជាមួយនឹង 으로 បាទហើយចំពោះវេយ្យាករណ៍ 으로 នេះគឺក្នុងវីដេអូមុនមុនអីក្នុងវីដេអូចាស់ចាស់របស់ខ្ញុំខាងមុខអីគឺមានពាក់ព័ន្ធជាមួយនឹងវេយ្យាករណ៍ទាំងអស់ហ្នឹងបន្តមកទៀត 5번 커피를 마신 다음에 커피를 마신 마신 មកពីថា 마시다 ផឹកមានថាបន្ទាប់ពីផឹកកាហ្វេហើយ 기분이 좋아졌어요. 좋아졌어요 ណាកាន់តែល្អប្រែជាល្អកាន់តែល្អអញ្ចឹងទៅ 좋아지다 កាន់តែល្អអញ្ចឹងធ្វើអារម្មណ៍កាន់តែល្អធ្វើធ្វើអារម្មណ៍ប្រែជាល្អឧទាហរណ៍អ្នកគាត់ចូលចិត្តកាហ្វេអីដល់ពេលដែលអត់ហូបកាហ្វេមួយថ្ងៃអីវាមានអារម្មណ៍តែរៀងអឺធីងធងចឹងធ្វើការទៅរៀងអត់ផ្ដោតអារម្មណ៍អីចឹងទៅដាក់កាហ្វេទៅគឺស្រស់ស្រាយមែនទែនហើយ6번 책을 읽은 다음에 잠이 들었어요. បាទ 책을 읽다 책을 읽다 អានសៀវភៅមាន 받침 ដាក់ 은 다음에 បន្ទាប់ពីអានសៀវភៅហើយ 잠이 들었어요 គឺងងុយគេងតែ 잠이 들었어요 ងងុយគេង 잠이 들다 7번 운동을 한 다음에 បន្ទាប់ពីហាត់ប្រាណហើយ 샤워를 할 거예요. ខ្ញុំនឹងងូតទឹក 샤워하다 គេអក្សរ 샤워하다 ងូតទឹក 8번 여행을 다녀온 다음에 បន្ទាប់ពីត្រឡប់មកពីលេងកម្សាន្ត 사진을 정리했어요. គឺខ្ញុំបានរៀបចំរូបថតតែមានថាយើងទៅដើរលេងអញ្ចឹងទៅយើងតែងតែថតរូបហើយអញ្ចឹងពេលដែលយើងត្រឡប់មកវិញ 다녀오다 ហ្នឹងគឺមានថាទៅហើយយើងត្រឡប់មកវិញអញ្ចឹង 여행을 다녀오다 មានថាមកពីដំណើរកម្សាន្តមកពីដើរលេងអញ្ចឹងបន្ទាប់ពីមកពីដើរលេងខ្ញុំបានរៀបចំរូបថតរៀបចំរូបថតវាមិនគឺយើងជ្រើសរើសយករូបថតណាដែលស្អាតស្អាតហើយណាអត់ស្អាតទេយើងលុបចោលអីចឹងទៅអញ្ចឹងថាយើងរើឬក៏យើងកលេចមើលរូបថតណាមួយដែលយើងពេញពេញចិត្តបាទទាំងទាំងអស់នេះហើយគឺជាឧទាហរណ៍ពាក់ព័ន្ធជាមួយនឹង 은 다음에 តែសង្ឃឹមថាអឺអាចជាជំនួយណាដល់បងប្អូនដែលរៀនភាសាកូរ៉េត្រៀមប្រឡង EBS TOPIK អីឬក៏ភាសាកូរ៉េទូទៅអីវេយ្យាករណ៍អាចជួយបានអញ្ចឹងអធ្យាស្រ័យរកកំហុសខុសឆ្គងហើយអរគុណដល់អ្នកគ្នាដែលបានមើលវីដេអូនេះហើយសូមជួយចែករំលែកបន្តទៅកាន់មិត្តភ័ក្តិដែលស្គាល់គ្នាដែលគាត់មានបំណងចង់រៀនភាសាកូរ៉េអីចឹងទៅបាទលឿនលួខ្វះខាតអធ្យាស្រ័យអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត감사합니다.